បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានកូរ៉ូឡាស្រីឆ្នាំកែ5បាទពណ៌សម្បកឥឡឹកបាទយកមកធ្វើការថតបង្ហាញជូនពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលចាប់អារម្មណ៍បាទជាមួយនឹងប្រភេទឡានកូរ៉ូឡាមួយគ្រឿងនេះឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងជាមួយនឹងព័ត៌មានបាទ អញ្ចឹងខ្ញុំបាទសុកហេងនឹងធ្វើការបន្តបង្ហាញជូនពុកម៉ែបងប្អូនបាទជាដំបូងខ្ញុំសូមពុកម៉ែបងប្អូនជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវបាទដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុកហេងថ្មីៗជារៀងរាល់ថ្ងៃបាទបាទអញ្ចឹងខ្ញុំនឹងបន្តបាទជាមួយនឹងការបង្ហាញបាទជាមួយនឹងប្រភេទឡានកូឡាស្រីឆ្នាំ93បាទដែលមានផ្លាកលេខភ្នំពេញពី តបតែងរៀបរាប់ជាស្រេចបាទឡានស្អាតតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងការថតបង្ហាញនេះគឺបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញជាក់ច្បាស់ជាក់ស្ដែងតែម្ដងបាទជាមួយនឹងពិនភាកបាទជាមួយនឹងអេតាសិនតែម្ដងបាទពិនភាកឡាននេះគឺនៅសំណុំសិនចូល 85.3%ទៅ90%ទៅហើយបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងដែលកំពុងតែស្វែងរកបបប្រភេទឡានកូឡាស្រីឆ្នាំកែ5បាទជាប្រភេទឡានស្អាតជាប្រភេទឡានសំណុំហើយជាប្រភេទឡានដែលលេងតុបតែងរៀបរយជាស្អាតបាទឡានថ្មីស្អាតតែម្ដងបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺស្តុបសិនបាទគឺជាប្រភេទស្តុបសិនគឺมันមានការដោះដូរឬក៏បាក់បែកខូចខាតអីទេបាទហើយជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញពី15.3%បាទឡានថ្មីនៅស្អាតបាទជាមួយនឹងកូឡានេះគឺជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់มันងាយខូចมันងាយមានបញ្ហារកការប្រើប្រាស់បាទទោះបីពុកម៉ែបងប្អូនយកទៅប្រើប្រាស់ផ្លូវឆ្ងាយផ្លូវជិតឬក៏ពុកម៉ែបងប្អូនបាទมันអត់ចិត្តខ្លាចលោមានបញ្ហារមិនសិនប្រអប់លេខគឺធានាជូនតែម្ដងបាទជាមួយនឹងម៉ាស៊ីនប្រអប់លេខនេះគឺជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់បាទมันងាយខូចมันងាយមានបញ្ហារកការប្រើប្រាស់បាទជាមួយនឹងប្រអ
បាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីនគឺនៅថ្មីស្អាតបាទហើយជាមួយនឹងធ្នឹមផ្នែកកាមុខនេះគឺជាប្រភេទធ្នឹមស៊ីនបាទគឺมันមានបុកมันមានប៉ះมันមានពុកมันមានច្រេះទេបាទគូប្លុកកលៀតគឺនៅថ្មីនៅស្អាតបាទជាមួយនឹងសាច់ដែកជើងបូមបាទអត់តមានពុកមានច្រេះទេបាទដោយពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងការថតបង្ហាញនេះគឺខ្ញុំបាទគឺធ្វើការថតបង្ហាញជ
ស្អាតបាទជាមួយនឹងកឡុកកលីសាច់ដែកអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនពូលោកមីងដែលឆ្លាញ់ពេញចិត្តជាមួយនឹងប្រភេទឡានកូរ៉ូឡាបាទជាមួយនឹងឡានដែលប្រើប្រាស់ជាមួយនឹងប្រភេទប៉ុបលេខអូតូបាទងាយស្រួលក្នុងការប្រើប្រាស់បាទជាមួយនឹងឡានដែលស៊ីសាំងតិចបាទជាមួយនឹងកូឡានេះគឺស៊ីសាំងតិចមែនតើបាទអញ្ចឹងលោកអ៊ំលោកពូលោកមីងលោកអ៊ំតាមបណ្ដាខេត្តតាមបណ្ដារាជធានីភ្នំពេញបាទដែលចាប់អារម្មណ៍
ខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទ
បាទយើងមកមើលផ្នែកខាងក្នុងបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្នុងបាទជាមួយនឹងស្បែកជើងពណ៌ក្រហមបាទឡំពងពណ៌ខ្មៅបាទគឺនៅថ្មីនៅស្អាតបាទយើងមើលជាមួយនឹងសាច់ជាប់តាប់ឡូក៏ដូចគ្នាបាទជាមួយនឹងសាច់ជាប់តាប់ឡូនេះគឺมันមានស្លេកស្លោឬក៏បាក់បែកខូចខាតអីទេបាទជាមួយនឹងស្រោមចកោតបាទហើយជាមួយនឹងស្រោមពូកក្រហមនេះគឺនៅថ្មីស្អាតមួយជុំតែម្ដងជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនដែល
ជាមួយនឹងម៉ាស៊ីនត្រជាក់អីគឺនៅត្រជាក់រងាតែម្ដងបាទម៉ាស៊ីនត្រជាក់បាទបាទចុះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្រោយបើតាមទៀតជូនពុកម៉ែបងប្អូនបាទជាមួយនឹងផ្នែកខាងក្រោយនេះក៏ដូចគ្នាបាទម៉ែបងប្អូនណាបាទជាមួយនឹងសាច់ជាប់ជាងបាទជាមួយនឹងសំពុកបាទថ្មី ស្អាតតែម្ដងបាទក្រហមមួយឈុតតែម្ដងបាទជាមួយនឹងក្នុងឡាននេះគេហៅថាប្រភេទក្រហមឈើរីបាទបងប្អូនណាបាទអញ្ចឹងនៅថ្មីស្អាតតែម្ដងបាទក្រហមមួយឈុតតែម្ដងបាទបងប្អូនបាទអត់ទាន់មានខូចខាតចំណុចណាទេបាទបងប្អូនណាបាទបាទចុះខ្ញុំធ្វើការបង្ហាញផ្នែកខាងក្រោយបន្តទៀតជូនពុកម៉ែបងប្អូនបាទយើងមកមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងសាច់ដៃផ្នែកខាងក្រោយនេះបាទគឺខ្ញុំថតតដែលចឹងដងហើយបាទជាមួយនឹងផ្ន
យដែលខ្ញុំតែងតែថតជូនពុកម៉ែបងប្អូននេះគឺបញ្ជាក់ថាកន្លែងនេះគឺមិនទាន់មានបុកប៉ះទេបាទបើសិនជាមានបុកប៉ះគឺវាអាចនឹងខូចស្នាមជ្រួញខាងក្រោយនេះតែម្ដងណាពុកម៉ែបងប្អូនបាទហើយធ្វើមិនដូចទេបាទខាងនេះក៏ដូចគ្នាណាពុកម៉ែបងប្អូនបាទគឺខ្ញុំថតគ្រប់ពេលដែលខ្ញុំធ្វើវីដេអូតែងតែខ្ញុំថតនៅចំណុចនេះតែម្ដងបាទគឺចំណុចនេះគឺជាងមិនអាចធ្វើបានដូចបាទជាមួយនឹងផ្លាច់ស៊ីនតែម្ដងបាទហើយយើងមើលជាមួយនឹងសាច់កង់ស្គួរបាទសោដូចឯងគឺនៅស្អាតមកកាប្លេបាទអត់ទាន់មានពុកអត់មានច្រេះបាទជាមួយនឹងកលៀតដាក់ដូចហ្នឹងក៏ស្អាតបាទជាមួយនឹងបាទកង់ស្គួរហ្នឹងគឺអត់មានពុកអត់មានច្រេះទេបាទខ្ញុំបាទធ្វើការបកហែកបាទថតជូនពុកម៉ែបងប្អូនតែបានឃើញច្បាស់តែម្ដងមកជាមួយនឹងភិនពាកឡានមួយគ្រឿងមួយគ្រឿងបាទគឺខ្ញុំមកធ្វើការបង្ហាញបាទជូនពុកម៉ែបងប្អូនតែបានឃើញច្បាស់គ្រប់ក្លុកលៀតទាំងអស់តែម្ដងបាទបាទអញ្ចឹងពុកម៉ែបងប្អូននៅពូលោកមីងលោកអ៊ំនៅស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន Corolla សេរីឆ្នាំ95មួយគ្រឿងនេះមកពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់ឬក៏អាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទនឹងក្រុមនៅវីដេអូបាទគឺធានាជូនឡានថ្មីធានាជូនឡានស្អាតបាទឡាននេះគឺភិនភាកអេតានេះគឺនៅសិនចូល 90% បាទអញ្ចឹងពុកម៉ែបងប្អូននៅពូលោកមីងលោកអ៊ំនៅស្រឡាញ់ពេញចិត្តអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីឲ្យស្អាតតែម្ដងបាទពុកម៉ែបងប្អូននៅពូលោកមីងដែលគ្រប់គ្រងនឹងតាមដានតាមបណ្ដាញសង្គម YouTube តាមលេខ Channel ខ្ញុំបាទសុកហេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានឬក៏ទទួលបានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។